มีមិត្តក្បត់ស៊ីសង្សារអញឆៅចរិតចាក់អញពីក្រោយខ្នងហើយយកឈើមករូបរើដំបៅនាងចូលមកណែមកយើងខកក្បាលនាងឲ្យបាត់ខ្លៅទិញគោឯងពីរអ្នកចូលមកណែទៅគូតមកចាំអញវត្តមកផ្ដៅគេយើឯងគេយើឆ្កែគេយើថោកទៅដើរទូខំកែប៉ុនម៉ានដងក៏ឯងនៅតែកន្ទុយឆ្កែបើក្រៅពីប្រុសអើព្រៃក៏គ្មានអ្នកណាយកនាងដែរព្រោះតែនាងជារឹកឆ្កែកាយមិនឡើងដល់ថោកទៀតមិត្តក្បត់សង្សារផាត់ចិត្តខ្មៅស្គាល់វាយូរដែរហើយប៉ុន្តែមិនដែលស្គាល់ពីក្រោយយ៉ាងមិត្តក្បត់សង្សារផាត់ចិត្តខ្មៅខំទុកចិត្តហើយអ្វីក៏ផិតធ្វើឲ្យបេះដូងខ្ញុំមានដំបៅ